បាទសូមអរគុណក្រុមអ្នកជំរាបសួរដល់ពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីបាទខ្ញុំបាទសូមស្វាគមន៍លោកអ្នកចូលមកកាន់ឆានែល MSC ថាតើប៉ិតដែរឬទេជនជាតិឥណ្ឌានាំគ្នាប្រារព្ធពិធីផឹកទឹកនោមគោដើម្បីការពារពីការឆ្លងកូវីដ-19បាទហើយតាក់ទងទៅនឹងរឿងពលរដ្ឋឥណ្ឌានាំគ្នាផឹកទឹកនោមគោដើម្បីព្យាបាលកូវីដ-19នេះគឺមិនទាន់ដឹងថាវាជាការប៉ិតឬក៏យ៉ាងណាបាទតាមដានជាមួយនឹងខ្ញុំបាទទាំងអស់គ្នាតែម្ដងការពីថ្ងៃទី14ខែមីនាម្សិលមិញ សហភាពហិណ្ឌូឥណ្ឌាចំនួនប្រមាណ200នាក់បាននាំគ្នាប្រពត់ធ្វើឡើងនៅពិធីផឹកទឹកនោមគោនៅក្នុងរដ្ឋដេលីដើម្បីការពារពីការឆ្លងកូវីដ-19លោកអ៊ុំប្រកាសដែលជាអ្នកចូលរួមបានឲ្យដឹងថាគាត់រួមអ្នកដទៃទៀតបាននាំគ្នាផឹកទឹកនោមគោអរិយៈពេល21ឆ្នាំមកហើយនឹងថែមទាំងងូតទឹកនោមគោទៀតផងពួកគេមិនដែលមានអារម្មណ៍ថាត្រូវការថ្នាំព្យាបាល មកពីបរទេសឡើយគួររំលឹកផងដែរថាការពីដើមខែមីនាកន្លងទៅមេដឹកនាំមកពីរដ្ឋអាសាមភាគខាងជើងនៃប្រទេសឥណ្ឌាបាននិយាយក្នុងសន្និសីទមួយថាទឹកនោមគោនិងលាមកគោអាចប្រើសម្រាប់ការពារខ្លួនពីវីរុសកូវីដ-19តែយ៉ាងណាមិញអ្នកជំនាញបានអះអាងថាទឹកនោមគោមិនអាចព្យាបាលជំងឺអ្វីបានទេហើយក៏មិនមានភស្តុតាងណាមួយបញ្ជាក់ថាអាចការពារ កូវីដ-19ផងដែរបាទបាទប្រិមិត្តនេះគឺជារឿងប្លែកមួយនៅក្នុងប្រទេសឥណ្ឌាបាទស្របពេលដែលវីរុសកូវីដ-19បាននឹងកំពុងតែរីករាលដាលទៅកាន់បណ្ដាប្រទេសលើជុំវិញពិភពលោកហើយប្រទេសនីមួយៗតែងតែមានវិធានការនិងគ្រូពេទ្យជំនាញមួយចំនួនបាននឹងកំពុងរកវ៉ាក់សាំងដើម្បីប្រយុទ្ធប្រឆាំងការពារទៅនឹងវីរុសកូវីដ-19នេះ ហើយស្របពេលដែលអ្នកវិទ្យាសាស្ត្របាននឹងកំពុងតែស្វែងរកនៅវ៉ាក់សាំងទាំងអស់នេះស្រាប់តែសហភាពហិណ្ឌូឥណ្ឌាទឹកនោមគោនិងលាមកគោអាចការពារខ្លួនពីការឆ្លងវីរុសកូវីដ-19បានបាទក៏ប៉ុន្តែបើមានការអះអាងយ៉ាងនេះក្តីក៏អ្នកវិទ្យាសាស្ត្រឬក៏អ្នកជំនាញខាងវីរុសកូវីដ-19ហ្នឹងគឺមិនបានយល់ស្របទៅនឹងកម្រិតនៃការលើកឡើងនេះទេបាទដោយសារតែការលើកឡើងនេះគឺមិនមានទឡ័យកណាមួយអះអាងថាទឹកនោមគោអាចព្យាបាលជំងឺកូវី
បាទហើយចំពោះអត្ថបទព័ត៌មានសង្ខេបនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា